ចាសសូមជួបជាមួយនាងខ្ញុំនៅបទចំក្រោយសូមផ្ញើជូនដល់កម្មបាក់ព្រៀនទាំងអស់ជាពិសេសបងប្អូនដែលទស្សនាគ្នាតោបងប្អូនដែលកំពុងទស្សនាទីនេះអរគុណច្រើន